សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាចេញអនុក្រឹត្យស្ដីពីការកែប្រែនិងតម្លើងប្រាក់បំណាច់មុខងារមន្ត្រីរាជការស៊ីវិល Strong Power Plus Power to Win សម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានចេញអនុក្រឹត្យស្ដីពីការកែប្រែនិងតម្លើងប្រាក់បំណាច់មុខងារមន្ត្រីរាជការស៊ីវិលនេះបើតាមអនុក្រឹត្យចេញនៅថ្ងៃទី5ខែមករាឆ្នាំ2023យោងតាមសេចក្តីព្រៀងច្បាប់ស្ដីពីហិរញ្ញវត្ថុសម្រាប់ការគ្រប់គ្រងឆ្នាំ2023ដែលត្រូវបានកិច្ចប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីអនុម័តកាលពីថ្ងៃទី28ខែតុលាឆ្នាំ2022បានឲ្យដឹងថាចាប់ពីខែមករាឆ្នាំ2023បៀវត្តអបបរមារបស់មន្ត្រីរាជការស៊ីវិលនឹងត្រូវបានតម្លើងពីចំនួន 1,172,500 រៀលនៅឆ្នាំ2022ដល់ប្រមាណ 1,300,000 រៀលដោយឡែកគ្រូបង្រៀននិងគ្រូពេទ្យនឹងត្រូវបានតម្លើងពីចំនួន 1,272,500 រៀលដល់ប្រមាណ 1,400,000 រៀលចំពោះបៀវត្តយោធាពលតោនឹងត្រូវបានតម្លើងពីចំនួន 1,123,500 រៀលដោយមិនគិតបញ្ចូលរបបអង្គរដល់ប្រមាណ 1,251,000 រៀលដោយមិនគិតបញ្ចូលរបបអង្គរហើយបើគិតបញ្ចូលទាំងរបបអង្គរត្រូវប្រមាណ 1,309,477 រៀលលើពីនេះបៀវត្តនគរបាលពលបាលត្រីនឹងត្រូវបានតម្លើងចំនួន 1,256,977 រៀលដោយគិតបញ្ចូលទាំងរបបអង្គរនៅឆ្នាំ2022ដល់ប្រមាណ 1,308,84,477 រៀលដោយគិតបញ្ចូលទាំងរបបអង្គរនៅឆ្នាំ2023ជាមួយគម្រោងតម្លើងប្រាក់បៀវត្សជូនមន្ត្រីរាជការនេះរដ្ឋាភិបាលគ្រោងថវិកាប្រមាណជាង 9,555 បីលានរៀលឬប្រមាណ 2,295 លានដុល្លារអាមេរិកសម្រាប់ចំណាយបន្ទប់បុគ្គលិករដ្ឋនៅក្នុងឆ្នាំ2023គួរឲ្យដឹងដែរថាអនុក្រឹត្យស្ដីពីការកែប្រែនិងតម្លើងប្រាក់បំណាច់មុខងារមន្ត្រីរាជការស៊ីវិលនឹងអនុវត្តចាប់ពីថ្ងៃទី1ខែមករាឆ្នាំ2023នេះតទៅStrong Power Plus. Power to win.